បើសិនជាបងតោះគ្នាកំពុងតែរកកន្លែងអង្គុយញ៉ាំអីបែបធម្មជាតិធម្មជាតិបែបនេះមើលវីដេអូនេះគឺត្រូវហើយជុំគ្រួសារក៏បានជាមួយមិត្តភ័ក្តិក៏បានដែរនិយាយទៅកន្លែងអង្គុយគេអីស្អាតម្ហូបញ៉ាំក៏ឆ្ងាញ់ទទួលយកបានសំខាន់ស្កប់ស្កាត់ល្អទៀតទីតាំងវិញគឺថានៅម្ដុំផែកលៀបជាពេញយើងទេបងតោះគ្នាម្ដុំស្ពានលេខ4ហ្នឹងស្រួលរកខ្លាំងមែនតើ បងតោះគ្នាស្អាតសាហាវហ្មងចង់ឲ្យថាអ្នកនៅផែកលៀបប៉ាជាជីកាត់អីចង់ឃើញមិនថាធ្លាប់បានចូលមកឯងប៉ុន្តែ view នៅក្នុងនេះមានអារម្មណ៍ថាឡើងស្អាតហ្មងមកពីខ្ញុំជិះលក្ខណៈ natural អញ្ចឹងស្រាប់បឹងឈប់ឡើងស្អាត ចុងសប្តាហ៍ចង់រកកន្លែងអង្គុយញ៉ាំអីបែប chill chill មើលមកធម្មជាតិជាក់ផ្នែកបែបនេះប៉ុន្តែអត់ចង់ទៅណាឆ្ងាយបងតោះគ្នាធ្វើផែកលៀបនេះក៏បានដែរថ្ងៃនេះដែរតនេខ្ញុំបាននាំកងជាមួយនឹងបងប្អូនខ្ញុំមកញ៉ាំអីបងតោះគ្នាដោយសារបងប្អូនខ្ញុំគឺគេវ៉ាកងអញ្ចឹងតនេក៏ឆ្លៀតមកញ៉ាំអីជុំគ្នាមកបងតោះគ្នាទេសភាពនៅកន្លែងគេនេះវិញបងតោះគ្នាបែបវាលហើយស្រាប់ការឈុកអញ្ចឹងបើសិនជាទៅពេលថ្ងៃអាចនឹងថារៀងក្តៅបន្តិចប៉ុន្តែអត់អីបងតោះគ្នាមើលមកវា fresh ហើយកងក៏មើលទៅគាត់ចូលចិត្តដែរបងតោះគ្នាបែបស្លាស់មុខស្លាស់មាត់ដែរអញ្ចឹងក៏គាត់ភាសាបាយបានច្រើនដែរគ្រាន់ថានៅនេះរៀងក្តៅបន្តិចបងតោះគ្នាកណ្ដាលថ្ងៃត្រង់គ្រាន់ថាយើងអត់សូវបារម្ភច្រើនដោយសារយើងមានជំនួយការពិសេសវិញដូចគ្នាអញ្ចឹងបានដើរថតឲ្យបងតោះគ្នាមើលច្រើនអញ្ចឹងកុំអីបងតោះគ្នាខ្មៅអ៊ុញញីសាច់ហ្នឹងហ៎ បងតោះគ្នាចង់ថាឃើញមកថតអញ្ចឹងអញ្ចឹងណាមិនមែនអត់ក្តៅគឺណាក្តៅមែនបងតោះគ្នាហើយក៏រៀងខ្លាចខ្មៅសាច់អីអញ្ចឹងដែរគ្រាន់ថាយើងអត់សូវបារម្ភដោយសារតែពេលដែលយើងថតថាក្តៅអញ្ចឹងយើងអត់អាចពាក់ចិត្តចិត្តបានទេបងតោះគ្នាតពាក់វាវាអញ្ចឹងហើយដូចថ្ងៃអញ្ចឹងក្តៅចេះហ្មងគ្រាន់ថាគេមានជំនួយការពិសេសអញ្ចឹងណាបងតោះគ្នាដល់ផ្ទះវិញយើងអាចប្រើជាមួយនឹងលេខគ្រឿង Click Star ហើយជាមួយនឹង body mask បានធានាជូនមកបងតោះគ្នាថាដើម្បីจะដើរលេងត្រូវថ្ងៃខ្មៅសាច់យ៉ាងណាក៏ដោយលាបលេ Click Star ហើយថែទាំតែបន្តិចវិញគេថានៅបានស្បែកសស្អាតវិញហើយដល់នេះអញ្ចឹងណាក្រុមថ្ងៃចេះអញ្ចឹងហ្មងតែអត់សូវបារម្ភទេចឹងបងតាគ្នាកុំភ្លេចជាមួយលេខ Click Star យើងណា ហ្នឹងហើយជំនួយការពិសេសនៃសាច់សខ្ចីរបស់ខ្ញុំហើយតែមកដល់មកហូបយើងវិញនេះខ្ញុំបានកំងជាមួយនឹងមាន់ដុតមួយជាមួយនឹងត្រីចៀនមួយបងតាគ្នាគេថែមជាមួយនឹងឆាតកួននេះគ្រឿងក្នុងមាន់ណនិយាយទៅមកហូបគេតំណងហើយរសជាតិឆ្ងាញ់មកល្មមបងតាគ្នានិយាយទៅត្រូវមាត់ខ្ញុំដែរមកទទួលយកបានអញ្ចឹងណាបងតាគ្នាហើយបើនិយាយពីតម្លៃវិញសម្រាប់ខ្ញុំរៀងគួរសមដែរអញ្ចឹងគ្រាន់ថាមិនសូវជាបញ្ហាឲ្យតែបងប្អូនជាមួយនឹងកងញ៉ាំឆ្ងាញ់ទៅគឺបានដែរបងតាគ្នាចុងសប្តាហ៍ឬក៏ពេលតនេអីអញ្ចឹងក៏ភ្លេចជាតិពេលជុំគ្រួសារផងណាបងបង OK អញ្ចឹងចាំប្រាប់ប្រាប់ថាផលិតផលរបស់ខាង Click Star ឥឡូវមាន promotion ទាំងអស់ហាបងតាគ្នាត្រូវការកំងអីគឺអាច chat មកកាន់ Facebook page ក៏ដូចជា IG នេះបានអញ្ចឹងវីដេអូហ្នឹងមានតែប៉ុណ្្នឹងទេbye bye បងតាគ្នាចាំជួបគ្នានៅវីដេអូក្រោយ។